បាទយមតតទស្សនាជំនាញព័ត៌មានសមាជិកនាំគ្នាធ្វើបែបនេះទៅកាន់លីសាដែលធ្វើនាងត្រមមិនបានបាទនៅក្នុងប្រទេសកូរ៉េត្បូងជាការពិតណាស់ហ្វេនបានដឹងរួចមកហើយថាតារាចម្រៀងសេរីលីសាសមាជិកក្រុមលីភីងដែលមានទាំងរੂសម្រស់ដ៏ស្រស់ស្អាតព្រមទាំងមានសមត្ថភាពដ៏លេចធ្លោគូជាទីចាប់ប្រំពីសំណាក់អ្នកគ្រប់គ្រងតែក្នុងនឹងក្រៅប្រទេសផងដែរជាស្រែងកន្លងទៅថ្មីៗនេះ មន្តាលីសាមានភាពតេទីនមានសមត្ថភាពយ៉ាងណានៅក្នុងខ្សែភ្នែកពេញហ្វេនរបស់នាងនោះទេតែសម្រាប់សមាជិកនៅក្នុងក្រុមរបស់នាងវិញពួកគេបានចាត់ទុកថាលីសាប្រៀបដូចជាកូនបាល់តូចនិងគួយស្រឡាញ់មួយតែប៉ុណ្ណោះថ្មីៗនេះពួកគេបានចូលរួមនៅក្នុងកម្មវិធីនៃ តែកាន់ដៃគូរបស់ខ្លួនព្រមទាំងឲ្យសមាជិកដទៃជួយដាក់ពិន្ទុជំនួយគ្នានោះដែរជីស៊ូក៏បានចាប់ដៃជាមួយនឹងជេនីហើយពិតជាធ្វើបានយ៉ាងល្អដែលឃើញយ៉ាងដូចនេះលីសាក៏បានយកដៃរបស់នាងដាក់លើស្មារបស់រ៉ូសដែលធ្វើជាគូសងសាព្រមទាំងនិយាយថាបើសិនបើអ្នកជាបទចម្រៀងនោះអ្នកគឺជាបទដែលល្អដាច់គេនៅក្នុងអាល់ប៊ុម ក្រពីស្ដាប់លីសានិយាយរួចជិះស៊ូក៏បាននិយាយទៅកាន់លីសាថាលីសាវាពិតជាគ្មានអ្វីដែលគួរចាប់ប្រំនោះសោះព្រោះរាល់ដងអ្នកពិតជាតាក់ទាញជាងនេះខ្ញុំពិតជាអស់សង្ឃឹមណាអ្នកមិនមែនជាមនុស្សដែលខ្ញុំធ្លាប់ស្គាល់នោះទេតើអ្នកជានរណាក្រោយមកលីសាក៏បានបញ្ចេញរឹកពីសម្ដែងដែលល្អជាងមុនព្រមទាំងនិយាយប្រយោគរបស់នាងតើអ្នកគឺជាព្រះច័ន្ទមែនទេ ព្រោះទោះបីជាវាងងឹតយ៉ាងណាក៏នៅតែបញ្ចេញពលិលីសាត្រូវបានសមាជិកធ្វើតម្រាប់ដោយបាននិយាយធ្វើការវិការតាមនាងភ្លាមៗបន្ទាប់ពីប្រយោគរបស់នាងបានបញ្ឆោតពីសារក៏បានអនឈិតហើយក៏បានងើបដើរចេញពីសាឡុងថែមទៀតផងប៉ុន្តែទោះបីជាយ៉ាងណាសមាជិកកូនពៅរបស់យើងចាញ់ហ្គេមក្តីក៏នាងនៅតែរីករាយនឹងការលេងសើចជាមួយនឹងសមាជិកដទៃទៀតផងដែរ បច្ចុប្បន្នការនិយាយនេះគឺលីសាគឺគាត់បានអនឈិតចំពោះកញ្ញារ៉ូសផងដែរហើយតែទួញជាមួយនឹងការលេងហ្គេមនៅក្នុងកម្មវិធីបាទសូមធ្វើការបញ្ចប់ផងដែរបន្ទាប់ពីធ្វើការវាកាត់បានប្រមាណថ្ងៃសារដ៏កក់ក្តៅរបស់ Suga ដែលធ្វើឲ្យហ្វេនៗអស់បារម្ភកាលពីថ្ងៃទី3វិច្ឆិកាឆ្នាំ2020កន្លងទៅថ្មីៗនេះ Suga សមាជិកក្រុម BTS ដែលធ្វើឲ្យ មានការផ្សះផ្អាបន្ទាប់ពីលោកធ្វើការវះកាត់ស្មារបស់លោកនៅពេលនេះលទ្ធផលបានជោគជ័យនឹងទទួលបានការថែទាំព្យាបាលយ៉ាងយកចិត្តទុកដាក់ពីគ្រូពេទ្យបាទសូមបញ្ជាក់ផងថាសូកាមានបញ្ហាស្មាដោយសារតែឧបទ្វហេតុកាលពីឆ្នាំ2012តាំងពីមុនបង្ហាញខ្លួនជាក្រុម ទទួលបានការពិនិត្យម្ដងទៀតឃើញថាសូកាមានការដាច់រហែកឆ្អឹងស្មាផ្នែកខាងលើដោយលោកបានត្រឹមតែទទួលការព្យាបាលដើម្បីការពារស្មាដែលបានឈឺរបស់លោកតែប៉ុណ្ណោះជាស្រ័យនៅថ្ងៃទី6វិច្ឆិកាម្សិលមិញនេះសូកាបានធ្វើហ្វេនៗរន្ធត់ចិត្តយ៉ាងខ្លាំងបន្ទាប់ពីបានទទួលដំណឹងមួយនេះតែក៏រីករាយវិញនៅពេលដែលលោកបានប្រាប់ថាពេលនេះលទ្ធផលការវិការរបស់លោកគឺទទួលបានជោគជ័យ ថែមទាំងនិយាយសុំទោសអ្នកគាំទ្របស់លោកគុំរំពីលោកផងដែរជំនួយគ្នានេះដែរសូកាក៏បានរៀបរាប់បន្តថាសូមឲ្យហ្វេនៗយល់ថាពេលនេះគឺជាឱកាសរបស់លោកដែលបានរៀបចំខ្លួនដើម្បីជួយដល់អ្នកគាំទ្រម្ដងទៀតនៅក្នុងសុខភាពល្អនឹងរឿងមុំទោះបីជាលោកត្រូវខ្លួនឆ្ងាយមួយរយៈខ្លីក៏ដោយតែសូមឲ្យអេមីរងចាំលោកត្រឡប់មកវិញនាពេលចាប់ៗនេះសាររបស់សូកានៅក្នុង បណ្ដាញសង្គមមានសេចក្តីយ៉ាងដូចនេះថាសុខស្រីនេះគឺជាខ្ញុំសូកាបាទសូមទោសដែលស្រាប់តែបានប្រាប់រឿងនេះទៅកាន់អ្នកទាំងអស់គ្នាអរគុណសម្រាប់ការព្រួយបារម្ភរបស់អ្នកទាំងអស់គ្នាសំណាងល្អណាស់ដែលការវះកាត់ទទួលបានជោគជ័យខ្ញុំនៅឈឺបន្តិចដែរតែយ៉ាងណាខ្ញុំមានអារម្មណ៍ថាបានទូស្បាយជាមួយហើយពីមុនខ្ញុំមិនចង់គិតពីការព្យាបាលនោះទេព្រោះមិនចង់ឲ្យខាតពេលវេលា ប៉ុន្តែការរារបស់ខ្ញុំកាន់តែធ្ងន់ធ្ងរទៅពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងចំណោមមន្ទីរពេទ្យ4ដែលខ្ញុំបានទៅពិនិត្យមានមន្ទីរពេទ្យ3បានផ្ដល់យោបល់ឲ្យខ្ញុំវាកាត់
ើបស្ថានភាពបានល្អប្រសើរឡើងហើយនេះខ្ញុំក៏បានសម្រេចចិត្តតាមពួកគេខ្ញុំក៏បានគិតច្រើនណាស់សម្រាប់ការវាកាត់មួយនេះខ្ញុំសូមទោសដែរដែលមិនបានជីកមុខមួយរយៈចាប់តាំងពីពេលនេះទៅខ្ញុំពិតជានឹកអេមីនិងសមាជិក BTS ទាំងអស់ខ្លាំងណាស់ខ្ញុំពិតជាពិបាកចិត្តរឿងនេះប៉ុន្តែដើម្បីឲ្យឆាប់ជាខ្ញុំត្រូវសម្រាកពីការងារមួយរយៈពេលនេះប៉ុន្តែទោះជាយ៉ាងណាខ្ញុំនឹងត្រឡប់មកវិញនៅពេលដែលការជាសះស្បើយជាពិសេសខ្ញុំពិតជាសុំទោសហើយអរគុណទៅកាន់អេមីខ្លាំងណាស់ភាសាទាំងនេះបានបញ្ជាក់ថាទោះបីជាឈឺបែបណាស៊ូការនៅតែគិតពី fan មិនឲ្យអេមីបារម្ភច្រើនទាក់ទងនឹងសុខភាពរបស់លោកទើបលោកបានបង្ហោះសារមួយនេះយ៉ាងកក់ក្តៅតែម្ដងបើចឹងនេះគឺជាតារាចម្រៀងស៊ូការដែលលោកមានបញ្ហាអាស្មារបស់លោកដែលមានជួបគ្រូឧបទ្ទវហេតុតាំងពី2012ចឹងរយៈពេលមកដល់បច្ចុប្បន្ននេះគឺ8ឆ្នាំផងដែរចឹងស្មាររបស់លោកកាន់តែឈឺទៅឈឺទៅគឺលោកក៏បានសម្រេចចិត្តបាទធ្វើការព្រះកាត់ភ្លាមភ្លាមបន្ទាប់ពីលោកបានទៅពិគ្រោះជាមួយនឹងគ្រូពេទ្យបាទគឺមន្ទីរពេទ្យ4កន្លែងហើយដែលមន្ទីរពេទ្យទាំងអស់នោះសសឹងតែបានផ្ដល់ដំបូន្មានថាឲ្យលោកទៅវះដើម្បីព្យាបាលជំងឺបាក់អាឆ្អឹងស្មាររបស់លោកផងដែរអតិទូងជាមួយនឹងព័ត៌មានគរេបាទសូមធ្វើការបញ្ចប់ត្រឹមនេះតែពេលដែលមាន fan fan ទីច្រើនក៏បាននិយាយថា siu longli នៅពេលដែល art edit ទៅមើលទៅពិតជាធាត់យ៉ាងខ្លាំងប៉ុន្តែប្រទេសចិនថ្មីថ្មីនេះស្រាប់តែមានរូបភាពដ៏គួរចាប់អារម្មណ៍បង្ហាញពីរូបរាងកាយពីក្រៅខ្នងដែលបានចុះផ្សាយពីអ្នកសរសេរប្លុកម្នាក់ដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនពិតជាមានមតិផ្សេងផ្សេងគ្នាដែលមានការងើយឆ្ងល់ថានឹងចង់ដឹងឲ្យកាន់តែច្បាស់ថាតារាស្រីនៅក្នុងរូបភាពនោះជាអ្នកណាបន្ទាប់ពីមានភាពចងរងចរាស់ពីអ្នកគាំទ្រយ៉ាងខ្លាំងអ្នកសរសេរប្លុកនោះក៏បានសម្រេចចិត្តផ្ដាល់ចម្លើយដែរនៅក្នុងរូបនោះគឺជាតារាស្រីល្បីឈ្មោះលីជីវីដែលហៅស៊ីវឡុងនេះគូបញ្ចប់បានថានេះពេលដែលបានផ្ដាល់ចម្លើយរួចអ្នកសរសេរប្លុករូបនេះក៏បានបន្តចែករំលែករូបថតដែលគ្មានការកែសម្រួលដែលធ្វើឲ្យរូបភាពប្របនាងបាទពិតគឺមើលទៅគឺវាពិតជាធាត់អបិសិនុនៅលេខមរាយសង្គមទាំងអស់ពិតជាមានការផ្ចាប់ផ្អើដោយឃើញពីរូបរាងពិតប្រាកដដែលមើលទៅពិតជាធាត់យ៉ាងខ្លាំងទាំងរាងកាយនិងមុខមាត់ស្ទើរតែធ្វើឲ្យ fan ចំណាំមិនចង់បានហើយក៏ធ្វើឲ្យ fan នឹកឃើញពីភាពខុសគ្នាជាមួយនឹងរូបថតដែលបានកែសម្រួលរួចហើយនៅពេលដែលនាងបានចូលរួមកម្មវិធីដែលមានសម្រស់ស្រស់ស្អាតនិងមានរាងស្គមផងដែរបាទជាពិសេសគឺរូបភាពនៅពេលដែល edit មិនទាន់ edit គឺមានលក្ខណៈខុសគ្នាមែនទែនសម្រាប់តារាសម្ដែងចិនបាលីជូវីដែលហៅស៊ីវឡុងនេះអញ្ចឹងរូបភាពបច្ចុប្បន្ននេះគឺមានរៀងថត់កម៉ាប់ផងដែរដោយសារតែមិនទាន់មានការ edit ផងដែរតើតើជួយនឹងព័ត៌មាននៅប្រទេសចិនបាទសូមធ្វើការបញ្ចុះផងដែររងចាំព័ត៌មានអាប់ដេតថ្មីៗពី channel របស់យើងខ្ញុំសូម